OK សូមជម្រាបសួរសម្រាប់បងប្អូនដែលតម្រូវការទៅលើប្រភេទ Smoke Case ដែលមានសម្រាប់ Pixel 6ឡើងទៅណាបងប្អូនអញ្ចឹងសម្រាប់ Smoke Case នេះគឺប្រែពណ៌ទៅតាមប្រភេទ smartphone របស់បងប្អូនបើសិនជា smartphone បងប្អូនពណ៌ខ្មៅដាក់មកនឹងចេញទម្រង់កម្ៅដែលឡែកបើសិនជាទូរស័ព្ទបងប្អូនពណ៌សពណ៌ទឹកមាសឬមួយក៏ពណ៌រាងឆាតផ្សេងៗអញ្ចឹងទៅនឹងចេញទម្រង់បែបសប៉ុន្តែផ្សែងបរិយដូចគ្នាសម្រាប់ទម្រង់រូបរាងគឺដូចនឹងទម្រង់ Pixel 6ចាប់ពី Pixel 6រហូតទៅដល់ Pixel 8 Pro គឺរូបរាងដូចគ្នាគឺទម្រង់កាមេរ៉ាគឺដូចគ្នាទាំងស្រុងគឺចំហងាយស្រួលក្នុងការជូតសម្អាត lens ដែលឡែកសម្រាប់អ្វីដែលខុសគឺខុសទៅលើ Pixel 9 9 Pro 9 XL ឡើងទៅអាហ្នឹងគឺខុសទម្រង់កាមេរ៉ាប៉ុន្តែពាក់ព័ន្ធជាមួយនឹងរចនាបថទម្រង់បែបជ្រុងគឺដូចគ្នានិងចំហខាងក្រោយដូចគ្នាណាបងប្អូនអញ្ចឹងបើសិនជាបងប្អូនដែលមានតម្រូវការទៅលើប្រភេទ Smoke Case ដែលការពារទូរស័ព្ទបងប្អូនបានល្អហើយនឹងស្រស់ស្អាតអាច contact មក iCare for you បាន។